យើងបានលុយចាយយើង។ ចា។ អរគុណណាស់អូឃើញមុខមាននិស័យណា។ ចា។ បើអិនណោះបានមកបញ្យល់សពបងយកមិញ។ ចា បញ្យល់សពថាម៉េចបង? អ្នកទាំងពីរហ្នឹងពិតជាគូព្រេងជាមួយគ្នារាប់រយជាតិហើយអូនណា។ ចា គូប្រមាណជាតិមកហើយបង? ហ៎? គូប្រមាណជាតិហើយ? 168ជាតិហាក់គុណរបស់គុណកំមុំ។ អូ ច្រើនណាស់ 163ជាតិ។ 168ជាតិហើយបងមកចាំជាតិខ្លះដែរអូនណា។ អូ បងឯងចាំកាលអូនស្អីគេ163ជាតិ បងឯងនៅជាមួយគាត់រហូត? ហ្នឹងហើយ ព្រោះបងជាអ្នកភ្លេង បានលេងភ្លេងការគុណរបស់គុណកំមុំបានមកគ្រប់168ជាតិដែរ។ ចា។ តាំងជាតិនេះទៀត169ជាតិទេ។ ចា។ គឺថាចាប់ផ្ដើមសន្ធិនៅកន្លែងណាយកកំណើតនៅកន្លែងណាគឺមានវត្តមានបងនៅកន្លែងលេងភ្លេងបំពេញសេរីសុស្ដីជួបគាត់រហូតណាហ្នឹងហើយទេវតាបានអានេះចាប់តាំងមកហើយណា។ តាំងថាម៉េចបង? ចាប់តាំងថាឥឡូវយើងចៅមនុស្សនឹងនេះនឹងត្រូវទៅតាមបំរើលេងភ្លេងកំដរទេពបុត្រទេពធីតាដែលចូលមកឋានកណ្ដាលនេះចឹងអ្នកទាំងពីរនេះគូព្រេងរាប់រយជាតិមកហើយចាំជាតិណាក៏ដោយបានការរហូតហើយមហាគ្រប់ជាតិហ៎ បងយកកំណើតកាលហ្នឹងបងអតីតមិនបងដែលយកសក់ឃើញបងចាំជាតិ។ ចាំជាតិមិនខ្លះបង? ពេលដល់គាត់ការជាតិមុនចឹងការហើយនឹងកាត់សក់ចឹង។ ចា។ ហើយលោកមិនបានដែរចឹងកាត់សក់ហើយចឹងកាលហ្នឹងកាត់សក់ហើយលោកមិនបានបងដែលសក់ថាបងចាំជាតិកាត់សក់កំងគុំកន្លងហើយលោកមិនបានខាងប្រុសខាងស្រីកាលហ្នឹងលោកលើកឲ្យពីកេះបើដឹងតែជាតិនេះលោកលើកឲ្យអស់ឯវាសក់ឃើញចឹង។ ចឹងអីអូចាំបានណាកន្លែងស្រាទេបង? ចឹងជូនពរគុណរបស់គុណកំមុំអូនណាបាទព្រមទាំងអ្នកកំដរទៅសងខាងផងដែរនឹងហើយជម្រាបសួរពូមួយផងកុំឲ្យពូថោកពេកមួយណាបាទនឹងសិតជាមួយរបស់យើងណាហើយការផ្ទឹមរបស់គុណកំគុណកំមុំហ្នឹងក្មួយទាំងសងខាងមើលទៅថាកូនកំឡោះគុណកំមុំហ្នឹងគេផ្ទឹមរបៀបម៉េចណាហ្នឹងហើយដល់ឆ្នាំមុខឆ្នាំអីហ្នឹងស្រួលដល់វគ្គយើងម្ដងកុំឲ្យជិនថតហត់មាត់ហើយបើបានការកុំភ្លេចភ្លេងពូមកទៀតមកបរតបដាក់បណ្ដុលហ្នឹងហើយអរគុណណាស់កូនកំឡោះដូចជាបុរាណលោកពោលចឹងអូនណា។ ចា។ គូជាតិជាកូនប្រុសដើមទ្រូង5ហាត់5ហ៊ុនជាតិជាកូនប្រុសដើមទ្រូង5ហាត់ប្រមាណ5ហ៊ុនអ្នកណាខ្លាចប្រពន្ធអ្នកនឹងសល់លុយណាអញ្ចឹងខាងស្រីគេជាមេដាពិភពលោកអូនណាចេះទុកដាក់នៅទ្រព្យសម្បត្តិទាំងឡាយទាំងពួងដែលខាងប្តីរមកបានអញ្ចឹងគេចេះទុកដាក់មិនមែនបងនិយាយព្រានបដៅបងប្អូនទេព្រោះបងប្អូនសម័យឥឡូវរៀនបានខ្ពស់ខ្ពស់ណាសិតតែជាអ្នកចេះតែដឹងបាទសិតតែជានិស្សិតបញ្ញវន្តឯណោះ។ ចា។ ប៉ុន្តែគាត់ថាបងធ្លាប់ឆ្លងកាត់ការប្រើជីវិតគូណាហ្នឹងហើយធ្លាប់ឆ្លងកាត់មុនអញ្ចឹងកន្លែងណាល្អបងអូនយកបន្ទុកក្នុងចិត្តកន្លែងណាមិនល្អក៏វត្តឆោលទៅហ្នឹងហើយយើងបានគ្នាជាប្តីប្រពន្ធហើយណាមួយនោះយុគមិនប្រអិនបានមកបញ្យល់សពប្រាប់បងឲ្យច្បាស់ចេះថាអ្នកទាំងពីរហ្នឹងទៅថ្ងៃអនាគតប្រអិននឹងដាក់ក្រុមហ៊ុនឲ្យមួយដ៏ធំស្កឹមស្កៃ ចា។ ខ្លាយទៅជាម្ចាស់ក្រុមហ៊ុនណាកូនកំងកូនកំឡោះ។ ចា។ អូនឯងដឹងថាអ្នកណាគេអនុប្រធានអ្នកណាគេមេប្រធានទេប្រអិនតែងតាំងអ្នកណាគេជាមេប្រធានធំទេក្នុងក្រុមហ៊ុនហ្នឹង? ខ្ញុំអត់ដឹងទេបង។ កូនកំឡោះប្រអិនបានដាក់ឲ្យត្រឹមតែជាអនុប្រធានទេណាហើយអូនអត់ចិត្តទេបានត្រឹមជាអនុប្រធានអត់ចិត្តទេកូនកំឡោះមេប្រធានធំក្រុមហ៊ុនតែក្រោយណា។ ចា។ អញ្ចឹងស្ដាប់បន្តិចចាប់អារម្មណ៍អូនណាក្រុមហ៊ុនទាំងនឹងប៉ុន្តែកូនកំមុំអ្នកគ្រប់គ្រងចឹងកូនកំឡោះចាប់ពីថ្ងៃនេះចាប់ពីថ្ងៃរៀនអាពីពីនេះតទៅកូនកំឡោះហ្នឹងជាកូនចៅរបស់កូនកំមុំហើយព្រោះគេជាមេយើងអូនណាហ្នឹងហើយយើងជាអនុប្រធានទេតែកូនកំមុំមេប្រធានណាអញ្ចឹងមុននឹងទៅណាមកណាស្ដាប់មេសិនបើមេមកឲ្យទៅកូនទៅ ចា។ តែយើងនៅទៅទៅសុំមេទៅមើលថ្ងៃនេះសុំសម្រាប់មួយថ្ងៃសុំទៅចូលការ៉ាអូខេមួយមិត្តភក្តិតែមេថាដាច់ខាតគឺកុំទៅណាខាងកូនកំឡោះតែយើងនៅតែឌឺប្រឆាំងជាមួយមេប្រយ័ត្នគេប្រឈប់ ចា។ ឈប់បានទេយើង ធម្មតាទេចាគេមានសិទ្ធតែយើងមិនកាត់គេដកចោលហើយចា។ យើងអត់បានចូលក្រុមហ៊ុនហ្នឹងឯង អីចាចូលអូ ត្រឹម ន ទៅជាប់ពងាគេណាហ្នឹងហើយខាងស្រីចឹងឯងខាងប្តីគាត់ល្អហើយយើងអធិស្ឋានគ្នាទៅវិញទៅមកទៅណាហ្នឹងហើយខាងប្រុសចឹងដែរហើយម្យ៉ាងមួយទៀតខាងស្រីកុំជឿឲ្យសោះកុំជឿពាក្យប្តីមួយម៉ាត់ត្រង់ថាអូនស្អាតណាស់អូនស្អាតមិនបាច់ចាំយើងក្រែមិនបាច់ចាំដុសធ្មេញក៏អូននៅទៅក៏អូននៅទៅស្អាតដែរនឹងបោកយើងឯងខ្លាចទិញប្រាទិញម្សៅទៅអស់លុយ ចា។ ហ្នឹងហើយត្រូវតែស្អាតជានិច្ចប៉ុន្តែកុំឲ្យស្អាតជ្រុលពេកអូនណានេះគ្រាន់តែជាការបោកឆ្លងកាត់អូនធ្លាប់ឃើញតែផ្ទះអ្នកជិតខាងបងណាគេឆោបោកពាន់គេគេចង់ឲ្យពាន់គេអស់គេចង់អស់លុយយោចង់ឲ្យខាតលុយគេថាពាន់គេស្អាតណាស់ដល់ពេលចឹងទៅខាងស្រីគេស្លង់អារម្មណ៍មកលឺចូលសួរប្តីថាស្អាតណាស់មិនបាច់ងូតទឹកក៏ស្អាតដែរបងប្អូនដែរទឹកក៏លេងងូតអាសរោមលាបមុខលាបសក់ក៏លេងប៉ះពាល់លេងក៏លេងត្រូវការ ចា។ ដុសធ្មេញក៏លេងដោះហើយមករយៈមុនតិចមិនកើនឡើង ចា។ មករដូវមុនខ្យល់ធ្លាក់ពីជើងអត្រាតិចហ្នឹងមិនកើនឡើងហើយអត្រាអ្នកអត់ងូតទឹកហ្នឹងក៏មានការកើនឡើងច្រើនដែរ។ អញ្ចឹងដូចគាត់ថាណាគាត់អត់ទឹកថតគាត់អត់ដើរដូចបាទដើរចិត្តកូនកំឡោះធំក្លិនត្រីងៀតត្រីងៀតដូចគេអត់មកវាដែរអញ្ចឹងត្រូវតែស្អាតរហូតណាហើយកូនកំឡោះចឹងដែរកុំឆោបោកប្រព័ន្ធណាហ្នឹងហើយយើងត្រូវចាប់ផ្ដល់សិទ្ធិគ្នាទៅវិញទៅមកហើយមួយទៀតបងសូមផ្ដាំរបស់ធ្លាប់ឆ្លងកាត់មុនហើយចាស់ចាស់នៅទៀតទៀតផ្ទះបងគាត់ប្រាប់ដែរគាត់ប្រាប់ថាចានហើយនឹងរាវអណ្ដាតហើយនឹងថ្មិញណាវាតែងតែប៉ះទង្គិចគ្នានឹងឲ្យយកប្រើជីវិតគូវាលេងអីនៅប៉ះទង្គិចណាទោះបីជាយើងស្រឡាញ់គ្នាប៉ុណ្ណាក៏ដោយក៏នៅតែប៉ះទង្គិចដែរប៉ុន្តែគាត់មានតំណងមានតំណងថាទោះបីជាយើងឆ្លោះគ្នាប៉ុណ្ណាក៏ដោយប្រពន្ធប្តីនិងប្រពន្ធគឺគាត់ហាមយើងឆ្លោះគ្នាប៉ុណ្ណាក៏ដោយគឺគាត់ហាមមិនឲ្យយើងគេងបែកគ្រែគ្នាទេឬក៏គេងបែកមុំផ្សេងគ្នាក៏គាត់អត់ឲ្យគេងបែកមុំផ្សេងគ្នាដែរ ចា ឆ្លោះគ្នាបែនខ្លាំងបែនប៉ុណ្ណាក៏ដោយប៉ុន្តែគាត់នៅតែឲ្យយើងគេងរួមក្រឹតជាមួយគ្នា អញ្ចឹងហ៎ហើយគេចាំតែខ្ញុំកាត់តិចសិនអញ្ចឹងឯងវិញខ្ញុំឃើញចៅមនុស្សដេកមុខផ្ទះក្តៅខំហ៎ អាហ្នឹងអញក្តៅស្អុះទេឈួតពេក ចឹង អឺ អត់ដល់ក្តៅស្អប់ មិនបានគាត់ហាមមិនឲ្យយើងគេងបែកគ្រែគ្នាជួនកាលពីក្បាលល្ងាចយើងគេងបែកគ្រែគ្នាឲ្យយើងគេងយើងឆ្លោះគ្នាប៉ុន្មានណាយើងគេងបែកខ្នងដាក់គ្នាដាក់ខ្នងកដាលមានយើងមិនត្រូវគ្នាទេពីក្បាលល្ងាចណាជួនកាលវាអាចត្រូវគ្នាវាភ្លឺជាយថាហេតុបើថាបានដែរនៅក្នុងរយៈកាលទីភួយទីខ្នើយចាស់ចាស់ខ្លះគាត់ដឹងដែរពូរបាទពូសត្រាប់យកដល់ខាងពុកឯកប្រកានឹងហើយហើយមានរឿងមួយទៀត ចា លោកអ៊ំគេចេះមកប្រាប់ណាថាចង់ឲ្យក្មួយចាស់បដាបចឹងឯងហើយនេះរឿងពូក៏ពូធ្លាប់ដឹងដែរគាត់ប្រាប់ខ្ញុំណាគាត់ប្រាប់ថាមកធ្វើការទៅហត់នៅហត់នៅដល់ពេលប្រព័ន្ធគាត់សួរច្រាក់ពេកស្ដីបន្ទោសឲ្យគាត់ណាស្ដីបន្ទោសឲ្យប្រព័ន្ធបោកកបោបោឲ្យប្រព័ន្ធអត់និយាយរកប្រព័ន្ធគាត់ខឹងខំទៅបាយទៅទឹកខ្លាចប្តីហត់នៅម្ដងគាត់សួរតិចតិចប្តីខឹងប្តីអត់ដឹងខឹងហើយសរុបប្រព័ន្ធស្ដីទៅប្រព័ន្ធគាត់អានចិត្តចាស្រាប់មកយប់ឡើងបាយទឹកហើយហើយគាត់ប្រព័ន្ធគាត់គេងបាយខ្នងគេងបាយខ្នងទៅខាងប្តីនឹងថាមកទេ ថាមិនដង ខាងប្តីនឹកឃើញដល់ពេលយប់ឡើងឃើញអាណិតពាន់ណា ចាជួយថាឲ្យប្រពន្ធណោះ ដល់ហើយនឹកឃើញអាណិតពាន់នឹកឃើញមើលឥឡូវគាត់ខឹងបាត់ហើយគាត់គេងបាយខ្នងបាត់ហើយមិនដឹងធ្វើម៉េចទេហើយខ្លួនឯងជាប្រុសជាប្តីមិនសំណណាស្ដីឲ្យគាត់សោះកាលពីថ្ងៃមកហ្នឹងអាណាហត់ទៅរឿងការងារក្នុងក្រុមហ៊ុនពីស្ដីឲ្យផងឲ្យផងណា ចា ហ្នឹងហើយហើយណាមួយសេតទីទួយផងដល់ប្រព័ន្ធសួរទីទួយខឹងមកមកស្លុតគាត់ឥឡូវគាត់ខឹងបាត់មិនដឹងធ្វើម៉េចឥឡូវឃើញក្នុងចិត្តចង់ហៅគាត់មុនខ្លាចអន់ខាងប្រុសខ្លាចអន់ព្រោះយើងជាខាងប្រុសខ្លាចអន់ចឹងណា ចា ចឹងចិត្តនិយាយសម័យមិនដឹងធ្វើម៉េចទេបានគាត់ព្រមនិយាយជាមួយហើយខាងស្រីសម័យដែរ សម័យមិន គេងបែរខ្នងហ្នឹងក៏តន់សារានលក់ទៅនៅសម័យដែរ សម័យហ៎ ប្តីសម័យថាចង់ហៅគាត់ខ្លាចអត់ទៅប្តីឈប់សម័យហ្នឹងគឺប្រព័ន្ធសម័យម្ដងណាអូប្តីប្រព័ន្ធឯងមែនណាទៅចង់ឆ្លោះគ្នាសង្គ្រាមស៊ីសាច់ឆត់ឈាមដូចអ៊ុយក្រែនរុស្ស៊ីអីទេបងឲ្យត្រូវរកគ្នាហ្នឹងអានឹងទិញវាទុកទិញដុល្លារទុកតដុល្លារចុះថោកតនេះចុះថោកហ្នឹងអាចធ្វើការងារផ្សេងផ្សេងទៀតនោះបានតែថាធ្វើចឹងខ្លះទៅគាត់ឲ្យធ្លាប់សម័យខាងស្រីណាហ្នឹងហើយស្រាប់តែសម័យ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 ខាងប្រុសដេកលក់បាត់អ៊ំគាត់ប្រាប់ខ្ញុំណារឿងពិតរបស់គាត់គាត់ប្រាប់ថាដេកលក់បាត់ដេកលក់បាត់ស្រាប់តែនឹកឃើញខ្លួនឯងខុសពីថ្ងៃមកខុសពីថ្ងៃដេកមកមើលយប់ឡើងពូដេកមកមើលខាងប្រុសដេកមើលខាងស្រីអត់តន់សារានទេខាងប្រុសដេកមកមើលនាំប្រព័ន្ធរូបរាងកំហុសនាំប្រព័ន្ធដើរលេងមកពងសោអរិយកកុងកកុងណាដឹកដៃគ្នាដើរមកសមុទ្រខាងស្រីស្លៀកឈុតប៊ីគីនីទេណាដើរលេង នឹងហើយដើរលេងចឹងទៅហើយផ្ញើប្រព័ន្ធលោកជង្គង់សារភាពស្នេហ៍វត្តសមុទ្រតែគាត់មកមើលណាតាមពិតណាគាត់គាត់សុំទោសគាត់គាត់មកមើលហើយគាត់ដេកលួចខាងស្រីគាត់ដេកទេខាងប្រុសមកមើលហើយផ្ញើប្រព័ន្ធអូនស្រឡាញ់បងស្រឡាញ់អូនណាស់ក្នុងមួយជីវិតនេះបងមិនអាចអត់អូនបានទេខាងស្រីស្មានខាងប្រុសផ្សាយបន្តផ្ទាល់ហ៎មិនដឹងថាគាត់មកមើលអូនស្រឡាញ់បងស្រឡាញ់អូនណាស់ក្នុងមួយជីវិតនេះបងអត់អូនមិនបានទេខាងស្រីដកផ្នែកអោបជាងទម្លាក់ក្តីព្រុសបែរមកអូនក៏ស្រឡាញ់បងដែរ តែគាត់គេមើលចាហ្នឹងខាងប្រុសដល់មកចឹងអោបខាងប្រុសមិនពូក៏ភ័ក្រ ចា តែឡើងនឹងអីមកទេ មិនដង កូនមួយទៀតទទួលបានបុណ្យស្នេហាពីលោកគ្រប់វិញ្ញាណចឹងមកណា ណាឥឡូវចាំបងយើងថប់និយាយគ្នាតិចទៅយើងបិទកណ្ដាលមួយណា ហ្នឹងហើយចឹងធ្វើដំណើរទៅពេញកូនកំរមកឲ្យជួបយើងទៅអីរកត្រៃចុកត្រៃជ័យអស់ណា ចាហូចក្មេងក្មេងល្អណាស់ចាជម្រាបសួរបន្តិចបងមកផ្លែបានទេបានអត់អាជើញមកចាឆាតោះចេញទៅកន្លែងកណ្ដាលក្នុងហ៎ អរគុណណាស់មួយណា ចាក្មេងល្អណាស់អាយុប្រហែលហើយតិច15 15 15 15 កិច្ចកិច្ច ឆ្នាំគេមួយចាំថាថាគឺគេខាលតាមពងសាក់គឺខ្លាណាចូលអ្នកណាថាជិះម៉ូតូដូចបង គូចឹងអាខាប់ទៅជិះម៉ូតូ ខ្ញុំខ្ញុំខាលហើយប៉ុន្តែថាជួប ចូលប្រើគឺដឹង នេះស្អីគេគេទៅ5បាត់ទៅបានខាស្អីដែរ ស្ងៀមខាលថោះរងសាំង8វលកាចកជួឆ្លូតខាលថោះរងសាំង8វលកាចកជួឆ្លូតខាលថោះរងសាំង8 ទៅវត្តទាំងណាទៅមួយឆ្នាំហើយមកឃើញទេ គុណគួរអាយុនេះលើស្ងៀមហើយលោកតាណាទៅនេះការពូម៉ាពូនេះអី ហើយទៅរកទៅចឹង ខាថោះរងសាំង8វលកាចកជួឆ្លូតខាលថោះទឹកចន្ទធាបបសកសៅស្ដេចដល់លេខការខាថោះរងសាំង8អូ អីបែ ពីមេវលកាចកជួឆ្លូតខា អញសាក់មកមេក្រូហើយ